បទៅនឹងរំញោចអីទេបាទហើយការរស់នៅវាដូចតែឯកោសិកាដែរការមលីហាគឺក្នុងកោសិកាវាមាន3ថ្នាក់រងសំខាន់មានថ្នាក់ថ្មកំបោរបាទថ្នាក់ស៊ីលីស្យូមខ្សាច់ឬក៏អេប៉ុងកែវនិងសរសៃណាសរសៃបាទក្រោយមកទៀតបាទប្រហែលជា500លានឆ្នាំបាទnó បានកកើតជាង500លានឆ្នាំបាទបានកកើតទៅសង់ត្រឡងស្រងត្រេណាស្រងត្រេគឺជាសត្វភពកោសិកាដែលមានការវិវត្តនិយាយពីការវិវត្តអញ្ចឹងយើងប្រៀបធៀបជាមួយនឹងអេប៉ុងទេអត់មានប្រៀបធៀបជាមួយនឹងសត្វផ្សេងទៀតទេបាទមានការវិវត្តដោយសារចាប់ផ្ដើមមានប្រព័ន្ធប្រសាទបាទចាប់ផ្ដើមមានប្រព័ន្ធប្រសាទណាបាទហើយវិច័យចេញជាថ្នាក់រងថ្នាក់សំខាន់ទៀតបាទខ្ញុំសូមសង្ខេបថាវាបាទតបមកគឺសឡុងតរ៉េហ្នឹងវាចាប់ផ្ដើមវិវត្តទៅជាដង្កូវបាទខ្លួនសំប៉ែតបាទដង្កូវខ្លួនសំប៉ែតអញ្ចឹងដង្កូវខ្លួនសំប៉ែតវាមានលក្ខណៈមួយមានការកកើតសរីរាង្គហើយប៉ុន្តែវាអត់ទាន់មានប្រហោងសឡូមទេវាកកើតសរីរាង្គហើយមានសរីរាង្គដែលសំខាន់ដែលវាកកើតនោះគឺបាទគឺ protonepidi ជាសរីរាង្គដែលបាទបញ្ចេញចោលសរីរាង្គបញ្ចេញចោលណាប៉ុន្តែពួកដង្កូវសំប៉ែតវាអត់ទាន់មានទ្វារធំទេវាមានតែប្រហោងមាត់ស៊ីតាមមាត់ជូតតាមមាត់បាទហើយបន្តមកទៀតខ្ញុំសូមសង្ខេបចូលទៅដល់ដង្កូវខ្លួនមូលបាទដង្កូវខ្លួនមូលគឺចាប់ផ្ដើមសំខាន់ណាគឺចាប់ផ្ដើមមានប្រហោងសឡូមដែរប៉ុន្តែវាអត់ទាន់ពិតប្រកបបាទប្រហោងសឡូមសំខាន់គឺជាប្រហោងក្នុងរាងកាយដើម្បីស្តុកសរីរាង្គខាងក្នុងណាហើយបង្កើតមានបង្កើតមាត់បាទមានបង្កើតទ្វារធំមានន័យថាពីមាត់រហូតដល់ទ្វារធំអញ្ចឹងហើយក៏មានភេទដាច់ឡែកពីគ្នាទៀតបាទហើយមានសរីរាង្គភេទច្បាស់លាស់មានពងស្វាស់មានអូវែអញ្ចឹងណាបាទហើយសរីរាង្គបញ្ចេញចោលនៅតែ protonepidi អញ្ចឹងបាទ protonepidi បាទហើយបាទវាសំខាន់បំផុតចំណុចដែលយើងចាប់សម្គាល់បានគឺមានប្រហោងសឡូមតែមិនទាន់ពិតប្រកបហើយមានមាត់មានទ្វារធំបាទហើយបានចូលមកដង្កូវខ្លួនកង់បាទដង្កូវខ្លួនកង់ណាដង្កូវខ្លួនកង់គឺមានការវិវត្តខ្លាំងហើយគេចាត់ទុកថាដង្កូវខ្លួនកង់គឺជាបាទជាសត្វឥតឆ្អឹងកថ្នាក់ខ្ពស់ហេតុអីបានគេចាត់ទុកអញ្ចឹងដោយសារវាមានប្រហោងសឡូមពិតប្រាកដបាទមានមាត់មានទ្វារធំប្រព័ន្ធរំលាយអាហារពេញលេញណាបាទហើយប្រព័ន្ធបញ្ចេញចោលជា nepidi បាទលែង protonepidi ជា nepidi បាទហើយមានប្រព័ន្ធរបត់ឈាមមានបេះដូងមានសរសៃឈាមមានឈាមអញ្ចឹងណាបាទមានឈាមមានអីចឹងហ្នឹងមានការវិវត្តបាទមានការវិវត្តបន្ទាប់មកដង្កូវខ្លួនកង់ហើយបានអាត្រូប៉ូតបាទអាត្រូប៉ូតគឺវាវិវត្តពីដង្កូវខ្លួនកង់ខ្លួនវាខណ្ឌជាកង់បាទដែលអាត្រូប៉ូតបុព្វរបស់អាត្រូប៉ូតគឺ Triobit បាទរស់នៅក្នុងសមុទ្របាទរស់នៅក្នុងសមុទ្រការរស់នៅកំឡុងប្រហែលជា400ទៅ500លានឆ្នាំបាទហើយពួកអាត្រូប៉ូតហ្នឹងគឺជាសត្វដែលឡើងគោកមុនគេលក្ខណៈរបស់វាណាបាទឡើងគោកមុនគេបំផុតក្នុងចំណោមសត្វលើគោកទាំងអស់គឺអាត្រូប៉ូតឡើងលើគោកមុនគេដែលពេលខ្លះយើងអាចឃើញបន្សល់នៅភស្តុតាងមួយចំនួនដូចជាការដកដង្ហើមដោយបុកឡាំងហ្នឹងគឺការដកដង្ហើមដោយសកៃមែនប៉ុន្តែសកៃហ្នឹងអាចចាប់យកខ្យល់ពីខ្យល់អាកាសបានអញ្ចឹងហើយបានជាអ្នកវិទ្យាសាស្ត្រនឹងថាវាជាអតីតនៃសកៃកាលវារស់នៅក្នុងទឹកបាទ
ព្រោះនៅក្នុងទឹកណាបាទអញ្ចឹងវាមានប្រព័ន្ធសរីរាង្គស្ទើរតែទាំងអស់ហើយបាទប្រព័ន្ធរំលាយអាហារក៏ពេញលេញបាទមានប្រព័ន្ធរបត់ឈាមបាទមានប្រព័ន្ធដង្ហើមមានប្រព័ន្ធបញ្ចេញចោលអីផ្សេងអីទាំងអស់ហើយណាបាទហើយឡើងលើគោកអាត្រូប៉ូតអាចឡើងលើគោកបានដោយសារតែគ្រោងឆ្អឹងខាងក្រៅជាជាតិគីទីនបាទគ្រោងឆ្អឹងខាងក្រៅជាជាតិគីទីនរឹងអញ្ចឹងអាត្រូប៉ូតត្រូវតែសក់មុននឹងបាទមុននឹងផ្លាស់ប្ដូរមុននឹងធំអញ្ចឹងត្រូវការសក់បាទត្រូវការសក់ណាហើយដោយសម័យនោះវានៅក្តៅសីតុណ្ហភាពក្តៅហើយអញ្ចឹងហើយវាមានសម្បកការពារអាចរស់នៅបានហើយចង់ធំអាចសក់បាទអាចសក់ណាហើយអាត្រូប៉ូតដោយសារតែឡើងលើគោកមុនគេអញ្ចឹងអត្ថភាពសំខាន់ក្នុងការសាយភាយនៃអាណាចក្ររបស់វាអាត្រូប៉ូតគឺជាសត្វដែលច្រើនជាងគេបំផុតក្នុងចំណោមសត្វទាំងអស់មានប្រហែលជា90%នៃសត្វទាំងអស់នៅលើពិភពលោកបាទសត្វទាំងអស់នៅលើពិភពលោកមានជាង1លានប្រភេទហើយជាង1លាន1សែនប្រភេទប៉ុន្តែអាត្រូប៉ូតមានជាង1លានប្រភេទទៅហើយបាទអញ្ចឹងស្ទើរតែជាង90%ហើយអាត្រូប៉ូតដែលច្រើនជាងគេបំផុតគឺសត្វល្អិតសត្វល្អិតគឺជាអាត្រូប៉ូតដែលមានស្លាបអញ្ចឹងហើយវាមានអត្ថភាពក្នុងការហើរគ្រប់ទីកន្លែងទាំងអស់បាទហើរគ្រប់ទីកន្លែងទាំងអស់ចឹងបាទអាតុពោតចាប់ដើមលូតលាស់ហើយគ្រប់គ្រងអាណាចក្រលើផែនដីបាទឥឡូវយើងបន្តចូលមកមួយទៀតគឺសត្វបិសត្វបាទសត្វបិសត្វណាបាទសត្វបិសត្វសត្វបិសត្វបាទមានប្រភេទខ្លះមានចកង់បាទសត្វបិសត្វជាសត្វភាគច្រើនរស់ក្នុងទឹកអាចមានទឹកសាបមានទឹកប្រៃមានតិចតួចរស់នៅលើគោកលោកគ្រូធ្លាប់ដឹងហើយគឺខ្យងហ៊ានខ្យងក្តក់ខ្យងអីចឹងណានៅវារស់នៅលើគោកបាទរស់នៅលើគោកណាហើយវាមានសួតបាទវាមានសួតវាបាទសួតវាហ្នឹងមិនមែនជាដូចជាថង់សួតរបស់ជើងទេវាគ្រាន់តែជាថង់ស្រោបខ្លួនវាហើយអាចជ្រាបអុកស៊ីសែនចូលទៅក្នុងខ្លួនវាបានបាទជាទូទៅគឺវាដកដង្ហើមតាមសកៃនៅក្នុងទឹកហើយនៅលើគោកវាប្រើសួតរបស់វាណាសត្វបិសត្វគឺមានអំបយង3ស្រទាប់អំបយង3ស្រទាប់មានតាំងតែពីដង្កូវគុណមូលណាបាទហើយស៊ីមេទ្រីពីរខាងគឺជាស៊ីមេទ្រីនៃសត្វថ្នាក់ខ្ពស់បាទសត្វថ្នាក់ខ្ពស់ណាបាទសត្វបិសត្វគឺមានក្បាលមានជើងមានស្រោមរុំព័ទ្ធអាការៈក្នុងមានន័យថាមានសរីរាង្គខាងក្នុងស្រោបដោយស្រោមស្រោបដោយស្រោមណាស្រោមនឹងមានតួនាទីសំខាន់ក្នុងការពារការជំរាបទឹកចូលទៅកាន់សរីរាង្គរបស់វាហើយនឹងការពារមេរោគបាទហើយជាទូទៅវាមានសម្បកខាងក្រៅសត្វបិសត្វគឺមានគ្រូងឆ្អឹងខាងក្រៅយើងហៅថាសម្បកហ្នឹងគឺជាថ្មកំបោរបាទសត្វបិសត្វណាមានខ្លះមានពីរផ្ទាំងដូចជាពួកក្រុមពួកងាវពួកអីណាហើយមានខ្លះមានមួយផ្ទាំងដូចខ្យងអីចឹងប៉ុន្តែមានសត្វបិសត្វខ្លះមានគ្រូងឆ្អឹងខាងក្នុងលោកគ្រូធ្លាប់ដឹងសត្វបិសត្វដែលមានគ្រូងឆ្អឹងខាងក្នុងគឺសត្វអីលោកគ្រូមឹកលោកគ្រូបាទមឹកគឺគ្រូងឆ្អឹងខាងក្នុងបាទគ្រូងឆ្អឹងខាងក្នុងណានេះគឺជាចំណុចផ្ដើមណាចំណុចផ្ដើមសូមបញ្ជាក់ថាលោកគ្រូថាក្នុងចំណោមសត្វឆ្អឹងកងទាំងអស់
មានតែមឹកទេដែលមានបញ្ញាវាឆ្លាតណាបាទវាឆ្លាតបាទក្នុងចំណោមសត្វអញ្ចឹងកងទាំងអស់វាឆ្លាតជាងគេបាទឆ្លាតជាងគេអាចវិភាគអាចពិចារណាបានណាបាទតាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគឺគេធ្វើពិសោធន៍ទៅគេអាចគេយកក្តាមអីដាក់ចូលក្នុងដបអញ្ចឹងវាអាចយកដៃវាបិឆោតជាពិសេសគឺមឹកដែលឆ្លាតហ្នឹងគឺមឹកពីពីងណាមឹកពីពីងវាអាចយកដៃវាគោះបិឆោតក្តាមឲ្យចេញពីមាត់ដបហ្នឹងមកវាចាប់បានបាទហើយវាមានទឹកខ្មៅរបស់វានឹងការពារនៅពេលដែលសត្រូវមកអញ្ចឹងវាបាទបញ្ចេញទឹកខ្មៅការពារខ្លួនវាណាអញ្ចឹងមានមធ្យោបាយច្រើនហើយឆ្លាតបាទឆ្លាតភ្នែកវាវិវត្តដូចភ្នែកមនុស្សយើងអញ្ចឹងបាទអាចមើលឃើញរូបភាពហើយអាចមើលឃើញពណ៌ទៀតអញ្ចឹងហើយបានមឹកអាចប្រែពណ៌ទៅតាមមជ្ឈដ្ឋានហើយពណ៌របស់វាគឺអាចបញ្ជាក់អំពីអាកប្បកិរិយារបស់វាអកប្បកិរិយាភ័យខ្លាចអកប្បកិរិយាខឹងអកប្បកិរិយាបន្តពូជហើយនិងអកប្បកិរិយាបន្ស៊ាំខ្លួនទៅនឹងមជ្ឈដ្ឋានបាទអញ្ចឹងវាអាចញែកពណ៌មួយមឹកផ្សេងគ្នាអាចដឹងថាវាឲ្យសញ្ញាទៅលើអ្វីឧទាហរណ៍ថាវាខឹងអញ្ចឹងវាពណ៌ក្រហមអញ្ចឹងទៅកាលណាវាខ្លាចអញ្ចឹងវាពណ៌ស្លេកអញ្ចឹងទៅបាទហើយវាពណ៌ផ្សេងទៀតទៅតាមអាកប្បកិរិយារបស់វាកប្បកិរិយាបន្តពូជវាបញ្ចេញពណ៌អីចឹងណាបាទហើយនឹងពណ៌ទៅតាមមជ្ឈដ្ឋានរស់នៅរបស់វាផងដែរបាទក្បាលមានភ្នែកដៃបាទមានសេរីវិញ្ញាណបាទដៃវាគឺសេរីវិញ្ញាណណាខ្យងក៏មានដៃរបស់វាដែរបាទមឹករឹតតែមានដៃទៅទៀតណាបាទហើយមានសត្វមួយចំនួនដែលវាអត់មានគឺជាទូទៅជាសត្វដែលកប់ទៅក្នុងភពបាទសពៃសត្វដែលកប់ទៅក្នុងភពណាដែលរស់នៅមួយកន្លែងវាមានដែរប៉ុន្តែគាត់ថាវាអត់សូវវិវត្តប្រមាណទេណាបាទស្លាយនេះមានចម្ងល់អីលោកគ្រូខ្ញុំឆ្ងល់ថាវាដកដង្ហើមតាមសកៃបើពពួកក្តាមវាមានសកៃចុះចំពោះខ្យងវាមានសកៃដែរលោកគ្រូខ្យងក៏មានសកៃលៀសក៏មានសកៃដែរបាទដកដង្ហើមតាមសកៃណាលើកលែងខ្យងនៅលើគោកទេវាដកដង្ហើមតាមសួតពពួកខ្យងហ៊ានខ្យងអីណាបាទដកដង្ហើមលើគោកអញ្ចឹងវាមានសកៃរបស់វាបាទសំបីតមឹកក៏មានសកៃដែរបាទលោកគ្រូចំពោះខ្ញុំបាទឆ្ងល់គឺខ្យងវាខ្យងក្នុងទឹកខ្យងលើគោកណាពីវាសាមញ្ញខ្យងក្រាំងខ្យងក្រាំងណាហើយវិញក៏បានវាទំហំខ្លួនវាខុសគ្នាហើយទំហំថាដូចជាកម្ពុជាខុសគ្នាហើយដូចជាចង់ផ្ទិចទៅព្រោះធំក្នុងខ្លួនហើយកមួនអញ្ចឹងខ្យងក្រាំងប៉ុនមានដៃទៅអាខ្យងទឹកទៅតូចទៅអាហ្នឹងលក្ខណៈសពៃសត្វហ្នឹងវាមានលក្ខណៈខុសគ្នាដោយផ្ទិចវិញគូកន្លែងហ្នឹងជាទូទៅអាកមួនហ្នឹងយើងហៅថាកមួនហ្នឹងវាជាកពេញភេទណាគ្រូសង្កេតឃើញវាក្រាំងវាធំជាងបាទក្រាំងហ្នឹងវាធំជាងបាទជាទូទៅខ្យងក៏ដោយកែបក៏ដោយកាលណាវាក្រាំងគឺកំឡុងពេលវាក្រាំងវាចាប់ផ្ដើមមានការផលិតនៅអូវស៊ីតរបស់វាឯងបាទផលិតនៅអូវស៊ីតវាណាហើយជាទូទៅកែបវាយកខ្លាញ់វាយកមកបាទយកមកប្រើដើម្បីបង្កើតអូវស៊ីតរបស់វាហើយខ្យងវាប្រើកមួនរបស់វានឹងឯងបាទសម្រាប់យកមកវាលែងស៊ីអីទេបាទវាលែងស៊ីវាក្រាំងប៉ុន្តែនៅពេលដែលធ្លាក់ភ្លៀងមកផ្លែបគឺចេញមកគឺចាប់ផ្ដើមអោបគ្នាហើយបន្តពូជហើយអញ្ចឹងហើយកាលណាវាបន្តពូជហើយអាកពេញភេទរបស់វាហ្នឹងយើងហៅកមួនហ្នឹងវាចាប់ផ្ដើមតូចហើយដល់យកវាប្រើអស់វាយកមកប្រើណាហើយកណាអញ្ចឹងហើយគ្រូកែបក្រាំងវាឆ្ងាញ់ជាងកែបវាចេញមកទៀតណា
bà vì mình lành nhìn ấy nè bà chứ là cái muốn nó cứ chia bình phết hoặc việc nè បាទអរគុណលោកគ្រូហើយមួយទៀតពេលលោកគ្រូបញ្យល់ពីមឹកបាញ់នេះមឹកឆ្លាតហ្នឹងសប្បាយឃើញទៅនៅក្មេងៗបាទនៅស្ទាវចូល បាទ ប្រើគេគេថាដៃមឹកអញ្ចឹងវាត្រូវមែនលោកគ្រូ បាទហ្នឹងហើយ ដៃឆ្លាតហើយដៃគូឆ្លាតហើយ បាទអឺបាទសូមបន្តជើងមានសេចក្ដុំក្រាស់ហើយមាននីតិលូនវាជីករូងហែលអីចឹងណាបាទដូចជាមឹកអីចឹងទៅវាហែលអីចឹងទៅពីព្រោះបាទជីករូងមានខ្យងមានអីចឹងទៅបាទមានខ្យងមានអីមានខ្ចៅមានអីចឹងមានគ្រុំមានអីចឹងណាបាទលូននេះដូចជាខ្យងនៅលើគោកអីចឹងទៅវាលូនអីចឹងទៅបាទទីរបស់វាបាទស្រោមជាផ្នែកខាងក្នុងស្រោមដែលស្ថិតនៅចន្លោះរវាងសម្បកហើយមហាការៈក្នុងស្រោមវាគឺសំខាន់លោកគ្រូស្រោមទី1ការពារបាក់តេរីមិនឲ្យវាជើបចូលទៅកាន់សរីរាង្គរបស់វាបាទទី2គឺអាចជម្រាបអុកស៊ីហ្សែនចូលទៅបាទចូលទៅហើយបានសកៃវាចាប់ទៅម្ដងដើម្បីអីពីព្រោះជាទូទៅពពួកសពៃសត្វហ្នឹងវាចំណីអាហាររបស់វាគឺកាកសំណល់ជាដូចជាផុកជាអីទៅដែរអញ្ចឹងហើយវាជាកន្លែងមួយដែលសម្បូរទៅដោយមេរោគអញ្ចឹងត្រូវមានស្រោមហ្នឹងគឺរាំងខ្ទប់នៅជំរាបរបស់បាក់តេរីបាទប៉ុន្តែអុកស៊ីហ្សែនអាចចូលទៅបានបាទចូលទៅបានគ្រូនៅពេលទិញលីហាលហាយហែកមកគឺវាស្រោមមានអាហ្នឹងណាយើងច្បាច់វាអត់តនេះដល់យើងផ្ដាច់ស្រោមមកបានចេញទឹកវាមកបាទអញ្ចឹងស្រោមហ្នឹងគឺមានតួនាទីសំខាន់ណាហើយចំពោះពួកដែលរស់នៅលើគោកវាប្រើស្រោមហ្នឹងគឺជំរាបអុកស៊ីហ្សែនយើងហៅថាសួតតែម្ដងអញ្ចឹងវាមិនមែនមានសួតដូចយើងដកដង្ហើមតាមច្រមុះតាមអីទេគឺវាប្រើស្រោមហ្នឹងដើម្បីស្រូបយកអុកស៊ីហ្សែនពីខ្យល់អាកាសបាទស្រូបយកអុកស៊ីហ្សែនពីខ្យល់អាកាសបានអញ្ចឹងបានយើងហៅថាសួតណាបាទហើយម៉ាស់ទី7ម៉ាស់អាការៈក្នុងបាទមានសរីរាង្គទាំងអស់ចង់និយាយថាគឺសរីរាង្គទាំងអស់ហ្នឹងគឺសត្វថ្នាក់ពោះមានអីគឺវាមាននឹងតែម្ដងបាទមានតម្រង់នោមមានកាពះមានអីពវៀនមានអីទាំងអស់មានអូវែមានពងស្វាស់អីចឹងទៅបាទអញ្ចឹងក្នុងទី7នៃវាគឺបែបហ្នឹងបាទមានទាំងអស់នៅក្នុងរាងកាយនៃសត្វថ្នាក់ពោះហ្នឹងប្រហោងទី8ប្រហោងសន្លូមបង្រួមខ្លាំងមានន័យអញ្ចេះមានន័យថាគឺវាបំពេញទៅដោយសរីរាង្គណាមានន័យថាប្រហោងសន្លូមរបស់ជាពិសេសគឺរបស់ដង្កូវខ្លួនកង់ប្រហោងសន្លូមវាធំវាមានសរីរាង្គដែរប៉ុន្តែអត់គ្រប់ពេញលក្ខណៈទេបាទវាអត់ធំវាអត់លូតលាស់អីដូចពួកសត្វបិសាចទេសត្វបិសាចគឺប្រហោងសន្លូមវាធំប៉ុន្តែបំពេញទៅដោយសរីរាង្គទាំងអស់នៅក្នុងហ្នឹងហើយវិវត្តខ្លាំងអញ្ចឹងហើយបានជាធ្វើឲ្យនៅសល់ប្រហោងសន្លូមទូចដោយបំពេញនៅទាំងអស់សរីរាង្គទាំងអស់នៅក្នុងហ្នឹងបាទហើយបង្រួមខ្លាំងដែលជំនួសដោយប្រហោងពត់ជំវិញបេះដូងពេញភេទតម្រង់នោមអីណាបាទប្រព័ន្ធម្លាហាពេញលេញកាលណានិយាយពីប្រព័ន្ធម្លាហាពេញលេញមានន័យថាមានមាត់មានទ្វារធំបាទមានមាត់មានទ្វារធំណាគ្រូប្រយ័ត្នច្រឡំមាត់ច្រឡំខ្យងអីណាខ្យងមានខ្យងមានសន្ទះនិងខ្យងអត់សន្ទះអាខ្យងអត់សន្ទះវាមានមាត់មាននៅខាងមុខមានទ្វារធំមាននៅខាងក្រោយប៉ុន្តែបុកខ្យងមានសន្ទះមាត់វាក៏នៅខាងមុខទ្វារធំវាក៏នៅខាងមុខដែរប៉ុន្តែរុនផ្សេងគ្នាណាប៉ុន្តែវានៅខាងមុខដូចគ្នាមិនមែនស៊ីតាមមាត់ជុះតាមមាត់ទេណាគឺស៊ីតាមមាត់ជុះតាមទ្វារធំប៉ុន្តែនៅខាងមុខដូចគ្នាបាទនៅខាងមុខដូចគ្នាដោយសារវាមានសន្ទះណា
bà vì miền hàng cào những vì ở tranh miền liềm mụ tranh màu mấy bộ bị bật trượt đó chẳng ấy hai sủng tiệc hàng một viên nắng cứ miền thuyền thông là còn nắng có mọt biết còn được hàng nắng đại bà ai miền cái pin rùm lìa ha bà cái pin rùm lìa ha miền cái pin tự mọt miền thla miền lùm pê như thế đó bà miền thla miền pê chúng miền sợi đôi ta sát nặng không này đó còn đây còn tha ca bị bọt vì vì nơi nên là lại là tiếp là lại nhé là ai cái bình thực mọt ấy miên đấy chắc chắc có tham về miền tây quốc để màu nhằm chọn cái mày hiện thực mọt chỉ tu tư ca như vậy cứ mình trầm trời đến và càng vậy mình trầm tới mình chỉ tu tới vì khai ta reflect trên thực mọt đó nè là trên thực mọt và hồ thực mọt ai mọt bia cùng toàn bằng chi ai bật chật ai được dương chẳng đài ai cana bị clean ai chẳng tới cho na dương còn là tiên ta đọt từ đó cô máu có hi từng mọt chênh mà tại một đỏ hai và chẳng chỉ tu tới cứ mấy hi từng mọt chẳng hai mà mong nhằm trò mình thì nè và bỏ bọt chiếm cứ bắt bà bỏ bọt chiếm bắt bà mình này tha chiêm được không từ sai chiêm bà chiêm là thật là không từ sai chiêm ai miềnประเภท khác miền បេះដូងពីថតបាទaiមួលប្រភេទខ្លះមានមកថតអីចឹងណាបាទប្រភេទមានបេះដូងពីថតមានថតលើមួយថតក្រោមមួយបាទឈាមគឺមានជា emotive ហ្នឹងគឺគោលការណ៍ឈាមសបាទគោលការណ៍ឈាមសហើយ emotion នេះហ្នឹងគឺយើងប្រៀបដូចជាគោលការណ៍ឈាមក្រហមប៉ុន្តែអត់ពណ៌ក្រហមទេដោយសារតែវាមានទង់ដែងពីរបូកបាទមានទង់ដែងពីរបូកណាគឺចាប់អុកស៊ីសែនដោយគោលការណ៍ក្រហមយើងអញ្ចឹងបាទហើយប្រព័ន្ធបញ្ចេញចោលជាមេតានេពេឌីអញ្ចឹងជាតម្រង់នោមពិតបាទយើងឃើញសត្វដែលបង្កើតសរីរាង្គបញ្ចេញចោលមុនគេហ្នឹងគឺដង្កូវសំប៉ែតបាទដង្កូវសំប៉ែតគឺមានចេញជា protonepd បាទដល់ដង្កូវខ្លួនមូល protonepd ដែរដល់ដង្កូវខ្លួនកង់ nepd ដល់វាចូលមកសពៃសត្វ metanepd បាទ metanepd គឺតម្រង់នោមតែម្ដងបាទតម្រង់នោមមានលើ front មានអីណាបាទអញ្ចឹងគឺមានការវិវត្តកាន់តែខ្ពស់ហើយបាទកាន់តែខ្ពស់ហើយបាទslide នេះមានចង្អុលអីលោកគ្រូអត់ទេណាគ្រូសុំទល់គ្រូបាទសូមគ្រូសុំបញ្ជាក់កន្លែងខ្យងដែលមានសន្ទះហើយនឹងអត់សន្ទះបន្តិចគ្រូអានឹងទ្វាធំឲ្យមាត់វាវិញគ្រូច្បាស់កន្លែងនឹងដាច់សេវាមិញចេះហ្នឹងហើយខ្ញុំគូខ្យងអញ្ចឹងណាខ្យងវាបើអត់ស្ទះវាមានវាចេះបាទខ្យងអត់ស្ទះណាវានេះដៃវានៅក្នុងអញ្ចឹងមាត់វានៅខាងមុខនេះបាទខ្ញុំដាក់លេខ1នេះហើយទ្វាធំវានៅខាងក្រោយឯងដាក់លេខ2ដល់អាមានសន្ទះគ្រូមានសន្ទះវាសន្ទះវានៅខាងមុខយ៉ាងដល់អញ្ចឹងមាត់វាបាទមាត់វាហើយនឹងទ្វាធំវានៅខាងមុខដូចគ្នាអញ្ចឹងបាទតើណាគ្រូបាទតើគ្រូអរគុណគ្រូតើណាប៉ុណ្ណឹងបាទខ្យងហ៊ានណាគ្រូហើយខ្យងមានទ្វាខាងក្រោយទៅខ្យងហ៊ានហ្នឹងហើយបាទខ្យងហ៊ានខ្យងក្តាក់ខ្យងអីហ្នឹងណាបាទលោកគ្រូធ្លាប់ឮថាខាងកំពង់ឆ្នាំងពោធិ៍សាត់គេដុតព្រៃឬខ្យងណាធ្លាប់ឮទេលោកគ្រូបើនិយាយរឿងដុតព្រៃនេះគេខ្យង5ហ្នឹងទៀតហើយឆ្ងាញ់ហ្នឹងហើយអាដុតព្រៃឬខ្យងហ្នឹងគឺពពួកហ្នឹងណាពួកហ្នឹងហើយបាទខ្យងគោកណាបាទនៅក្នុងព្រៃហើយខាងពោធិ៍សាត់សម្បូរដុតព្រៃដុតព្រៃកន្លះហិកតា1ហិកតាឯដើរឬខ្យងបាន4 10 20ហ្នឹងបាទគ្រូឥឡូវហ្នឹងវាចង់បាត់ពូជអាខ្យងក្រាំងហ្នឹងសម័យខ្មែរក្រហមរស់អាសាហ្នឹងគ្រូ
từ nào mà nó đã khi xuống trăng nó lấy nữa bằng là cái trong đại pù nhé rồi bà bạn miền phê để lại việc này phần thái miền bạch tôi rùm phê rùm phê nó cứ cho bằng dường nắng nè bạn kêu vào nó sẽ tầm miền phê để lại việc này bạn ai bằng co của nó nóng cứ chó bằng co của nó cá cháo bằng co của nó nóng nè bạn chẳng cho dương pồn bị pồn trên một cái nữa bạn nhỏ bạn đặc biệt cháu cụ đại xa cháu pa con cháu crup crup là không luôn vì ấy đại đấy cũng ធ្លាប់តែឥឡូវវាខាតជាប់ này ទៅណាអានេះច្រើនខ្យងបឹងលោកគ្រូខ្យងវាទៅមានទេខ្យងបឹងតបោ cháu bà năng cháu nữa bà គ្រូ cháu ខ្សែបឹងហៅវាបាន bà năng cháu cứ cô là nóng đấy ai chó vì một con mà cài nè cao bị vót bảng cao bị vót đòi toal ឬមិនផ្ទាល់មានន័យថាមានប្រភេទខ្លះគឺវាផ្ទាល់ប្រភេទខ្លះមិនផ្ទាល់បាទវាផ្ទាល់មានន័យថាកូនវាដូចមេកូនវាដូចមេណាដូចកូនខ្ចៅដូចអីអញ្ចឹងទៅក៏ដូចមេអញ្ចឹងបាទហើយមិនផ្ទាល់បាទដូចជាពួកក្រុមពួកអីហ្នឹងគឺវាកូនវាហែលើផ្ទៃទឹកណាហើយមេវានៅកប់ភក់នៅក្រោមមកអញ្ចឹងថាមិនផ្ទាល់ហ្នឹងកូនអត់ដូចមេកូនអត់ដូចមេណាបាទអញ្ចឹងពេលវាបន្តពូជវាបញ្ចេញកាម៉ែតញីឈ្មោលមកហើយជួបគ្នាកូនវាហ្នឹងដែតនៅលើផ្ទៃទឹកដែលលើផ្ទៃទឹកដល់ពេលហើយបានកូនវានឹងបង្កើតសបកហើយបានធ្លាក់មកកប់ផុកហើយបានដុះទៅជាកូនក្រុមទៅបាទហ្នឹងគឺមិនផ្ទាល់នៅក្នុងសព្វសត្វនេះគេចែកចេញជា6ថ្នាក់សំខាន់បាទ6ថ្នាក់សំខាន់បាទខ្ញុំសូមនិយាយពីការវិវត្តរបស់សព្វសត្វបាទសម័យកាលនៃដើមកំណើតរបស់សព្វសត្វហ្នឹងគឺសព្វសត្វដេកវត្តមានដំបូងនៅសម័យកម្ពុជាយើងបាទកម្ពុជាយើងណាកម្ពុជាយើងគឺប្រហែលជា541លានឆ្នាំមុនហ្នឹងណាបាទហើយសព្វសត្វគឺផុសស៊ីសព្វសត្វសម្បូរជាងគេបំផុតហេតុអីលោកគ្រូហេតុអីបានជាផុសស៊ីលវាសម្បូរជាងគេហេតុអីហ្នឹង វាមានសម្បកជាថ្មកំបោរ បាទដោយសារគ្រោងឆ្អឹងវាខាងក្រៅដោយសារគ្រោងឆ្អឹងវាខាងក្រៅយើងសព្វសត្វគឺសម្បូរបាទផូស៊ីលបាទសម្បូរផូស៊ីលបាទដោយសារតែវាមានគ្រោងឆ្អឹងខាងក្រៅបាទគ្រោងឆ្អឹងខាងក្រៅអញ្ចឹងញាក់ជាសាសរកឃើញច្រើនណាស់បាទផុសតាងដំបូងបាទផូស៊ីលបាទ Kimberella ហ្នឹងគឺជាផូស៊ីលដែលរកឃើញតាំងពីសម័យកម្ពុជាណាបាទកម្ពុជាបាទវាស្តៀងសព្វសត្វហើយអ្នកវិទ្យាសាស្ត្រនៅតែជជែកគ្នាថាខ្លះថាវាមិនជាបុព្វរបស់សព្វសត្វទេប៉ុន្តែអ្នកវិទ្យាសាស្ត្រខ្លះគាត់ថាវាជាបុព្វរបស់សព្វសត្វហើយមានអ្នកខ្លះថាវាជាបុព្វសព្វសត្វដែរប៉ុន្តែគ្រាន់តែវាជាខ្សែស្រឡាយឆ្ងាយបាទខ្សែស្រឡាយឆ្ងាយបាទជារួមទៅគឺវាជាបុព្វសព្វសត្វដំបូងប៉ុន្តែវាមានខ្សែស្រឡាយឆ្ងាយពីសព្វសត្វបច្ចុប្បន្នបាទមានន័យថាវាវិវត្តមេឃធៀងវាទៅកន្លែងទៅផ្សេងណាបាទវាទៅផ្សេងវាមិនមែនសព្វសត្វដែលវិវត្តមកសព្វសត្វបច្ចុប្បន្នទេបាទអានោះមានន័យអញ្ចឹងណាបាទមានន័យអញ្ចឹងមួយទៀត
បាទអូដងតូរីហ្គូសបាទអូដងតូរីហ្គូសនេះគឺជាបុព្វនៃសព្វបិស័តបច្ចុប្បន្នបាទហើយគេសិក្សាទៅឃើញមានRaduler ហ្នឹងគឺបកថាអណ្ដាតចុះប៉ុន្តែវាមានទូនទីក្នុងការបាទក្នុងការគៀចំណីអាហារចូលមាត់របស់វាក្រុមពួកសត្វបិស័តហ្នឹងគឺមាន Raduler ហ្នឹងឯង Raduler ហ្នឹងគឺមានទូនទីគៀចំណីអាហារចូលទៅមាត់អញ្ចឹងខ្ញុំសូមបកថាអណ្ដាតចុះបាទប៉ុន្តែបើថាប្រៀបធៀបមួយអណ្ដាតតនិកសត្វគឺវាខុសឆ្ងាយប៉ុន្តែទូនទីវាគៀដីគៀស្លែគៀអីហ្នឹងគឺចូលទៅក្នុងបាទនៅក្នុងខ្លួនក្នុងមាត់របស់វាណាក្នុងមាត់របស់វាអញ្ចឹងលក្ខណៈនៃពួកសត្វបិស័តហ្នឹងគឺមាន Raduler នឹងឯងបាទវាជាខ្សែស្រឡាយមកដល់យើងខ្សែស្រឡាយសត្វបិស័តបាទអាមុនមិញហ្នឹងគេថាជាខ្សែស្រឡាយដែរប៉ុន្តែវាវិវត្តឆ្ងាយចេញពីសត្វបិស័តសពថ្ងៃអានេះជាបុព្វនៃសត្វបិស័តសពថ្ងៃបាទសពថ្ងៃណាចឹងគេថាសត្វបិស័តសម័យទំនើបនេះឯងបាទតោះណាលោកគ្រូបាទឥឡូវយើងចូលមកយើងមានប្រហែលថ្នាក់មិញលោកគ្រូមានប្រហែលថ្នាក់6 6 ថ្នាក់ បាទមាន6ថ្នាក់ណាបាទ6ថ្នាក់ទី1សាលពេញកាយមានស៊ីមេទ្រី2ខាងស៊ីមេទ្រី2ខាងជាស៊ីមេទ្រីសត្វថ្នាក់ខ្ពស់បាទមានសម្បកមួយផ្ទាំងទេអាហ្នឹងណាអាហ្នឹងមានសម្បកតែមួយផ្ទាំងទេហើយអត់មានភ្នែកអត់មានដៃទេMonoplascophora ហ្នឹងបាទ Monoplascophora ហ្នឹងគឺជាសត្វបិស័តបុរាណសត្វបិស័តបុរាណហើយសត្វបិស័តនេះគេបានគិតថាវាដាច់ពូជហើយបាទវាដាច់ពូជណាប៉ុន្តែក្រោយមកគេរកឃើញវិញណាគ្រាន់គេគិតថាវាដាច់ពូជហ្នឹងរាប់រយឆ្នាំដែរណាគេសន្និដ្ឋានថាដាច់ពូជក្រោយមកគេរកឃើញនៅអាមេរិកបាទនៅអាមេរិកហើយក៏វាអាចមាននៅប្រទេសខ្មែរដែរខ្ញុំធ្លាប់ឃើញដែរនៅដូចជាកោះកោះតាគៀវខ្ញុំធ្លាប់ទៅឃើញតែកោះតាគៀវវានៅជាប់ថ្មបាទនៅជាប់ថ្មអញ្ចឹងការសិក្សារបស់អ្នកជាសាស្ត្រមិនบอกថាដាច់ពូជក្រោយមកបានរកឃើញវិញបាទវាមានសម្បកមកទាំងអត់មានភ្នែកអត់មានដៃអីទេវាអប់ជាប់ទៅក្នុងបាទនៅក្នុងលើថ្មអញ្ចឹងហើយយើងមើលទៅដូចផូស៊ីលអញ្ចឹងបើយើងយកកបិតកោសចេញមកទាញចេញមកបានតោះកោសបានវាដាច់ចេញពីថ្មហ្នឹងបាទដាច់ចេញពីថ្មហ្នឹងណាបាទជើងនៅខាងពោះសំប៉ែតហើយធំនេះអាជើងវាហ្នឹងដែលវាបឺតជាប់ជាមួយថ្មមានសកៃ5គូបាទលោកគ្រូមើលនេះសកៃវាបាទនេះបាទសកៃវាហ្នឹងណាបាទ3 4 5បាទមួយខាង5មួយខាង5សកៃរបស់វាបាទសកៃវាណាអញ្ចឹងវាមានសកៃវាមាន5គូសកៃវាមាត់មានបន្ទះគីទីននិយាយចំទៅសត្វបិស័តសុទ្ធតែមានបន្ទះគីទីនទាំងអស់មាត់របស់វាបាទលោកគ្រូធ្លាប់ហូបខ្យងហើយអាមាត់វាហ្នឹងគឺរឹងណាស្វិតតែពេលខ្លះទៅពីអត់ដាច់ទេបាទខ្យងធំទៅពីអត់ដាច់ចំណានលេបទៅទាំងអស់ក៏មានដែរហើយលេបទៅច្រើនពេកលមូលពោះដោយសារវាមានជាតិគីទីនច្រើនណាប្រព័ន្ធបរិហាយើងមិនលាអត់អស់ទេបាទទៀតកាលណាយើងលេបច្រើនពេលខ្លះខ្ញុំនៅក្មេងពេលខ្លះពិបាកទៅពីវិញលេបលមូលពោះបាទលមូលពោះណាអញ្ចឹងប្រព័ន្ធបរិហាយើងមិនលាអត់អស់ទេបាទជាតិគីទីនហ្នឹងណាជាទូទៅសត្វបិស័តគឺមាត់វាគឺបូជាតិគីទីននេះឯងបាទ
ហើយវាមាត់វាមានបន្ទះគីទីនរាងរមូរបាទបេះដូងមាន3ថតពពួកMonoplascophora ហ្នឹងថតលើ2ថតក្រោម1ហើយមានភេទតម្លៃពីគ្នារស់នៅក្នុងសមុទ្របាទរស់ក្នុងសមុទ្រណាបាទអឺនៅអានេះគឺខាងខ្នងរបស់វាលោកគ្រូលេខ1នេះខាងខ្នងនេះខាងពុះរបស់វាណាលេខ2នេះខាងពុះរបស់វាហើយអានេះរូបវាយើងមើលចំហៀងបាទលេខ3នេះយើងមើលចំហៀងទៅបានឃើញណាបាទមើលចំហៀងអឺដើមកំណើតនៃការវិវត្តរបស់ Monoplacophora វាជាសត្វបិសត្វកម្របាទហើយវាជាសត្វបិសត្វបារាណបាទបារាណហ្នឹងបារាណជាងគេទៅទៀតណាហើយគេធ្លាប់គិតថាវាផុតពូជហើយតាំងពីរាប់លានឆ្នាំមុននោះដល់ពេលរកអ្នកវិទ្យាសាស្ត្រក្រោយមករកឃើញនៅឆ្នាំ1952នៅប្រទេសអាមេរិកបាទប៉ុន្តែគាត់ថាលោកគ្រូដឹងថាអ្នកសាវជាវជាទូទៅវានៅប្រទេសជឿនលឿនណាបាទប៉ុន្តែនៅខ្មែរយើងមានបាទនៅខ្មែរយើងមានខ្ញុំឃើញនៅមានកោះតាគៀវអីខ្ញុំចុះទៅគឺមានបាទអញ្ចឹងឯកសារគេថារកឃើញនៅប្រទេសអាមេរិកបាទនៅឆ្នាំ1952បាទ1952ប៉ុន្តែពីមុនគេគិតឃើញថាវាដាច់ពូជហើយពួកហ្នឹងបាទតែដល់1952គេថារកឃើញវិញណាបាទរកឃើញអាមេរិកនៅអាមេរិកបាទ fossil វាលោកគ្រូ Monoplacophora ហ្នឹងវាមានតម្រុយយ៉ាងសំខាន់អំពីការវិវត្តរបស់សត្វហ្នឹងគឺអ្នកវិទ្យាសាស្ត្រសិក្សាទៅគេយល់ដឹងខ្លះថាការវិវត្តពីសត្វបិសត្វគឺវិវត្តពពួកបាទសត្វមានកង់ណាបាទមានន័យវិវត្តពីសត្វដង្កូវខ្លួនកង់នៅក្នុងហ្នឹងណាបាទការសិក្សាពី Monoplacophora ហ្នឹងគេចង់និយាយថាវិវត្តពីសត្វដែលមានខ្លួនជាកង់មកជាសត្វបិសត្វបាទអញ្ចឹងលោកគ្រូគិតមើលវាវិវត្តណាពី Protozoa មកអេប៉ុងមកស្រងតរ៉េទៅសំប៉ែតទៅខ្លួនមូលទៅខ្លួនកង់មកអាត្រប៉ូតសត្វបិសត្វបាទអញ្ចឹងពួកអាត្រប៉ូតហើយនឹងសត្វបិសត្វហ្នឹងគឺវាវិវត្តពីដង្កូវខ្លួនកង់បាទវិវត្តពីដង្កូវខ្លួនកង់ហើយវាមានសរីរាង្គខ្លះជាសកៃខ្លះជាតម្រងនោមបាទអញ្ចឹងមានសរីរាង្គសកៃមានតម្រងនោមហើយវាមានលក្ខណៈជាកង់ដែលបង្ហាញទំនាក់ទំនងជាមួយនឹងអាត្រប៉ូតឬក៏អាណាលីតនេះគឺដង្កូវខ្លួនកង់ឯងអញ្ចឹងសត្វបិសត្វមិនបើយើងសិក្សាទៅថាវាមិនវិវត្តពីអាត្រប៉ូតទេបាទជាទូទៅដង្កូវខ្លួនកង់វាអាចវិវត្តទៅអាត្រប៉ូតដង្កូវខ្លួនកង់វាអាចវិវត្តទៅសត្វបិសត្វដោយល្មូនវិវត្តទៅជាបក្សីល្មូនវិវត្តទៅជាតនិកសត្វអញ្ចឹងណាបាទអញ្ចឹងវាមានលក្ខណៈកង់បាទបុព្វរបស់វាជាដង្កូវខ្លួនកង់បាទរូបរាងដើមរបស់សត្វបិសត្វហ្នឹងគេបងអស់ហ្នឹងគេឃើញរូបរាងកាលពី500លានឆ្នាំមុនណាអញ្ចឹង fossil វាដែលជាពពួកសត្វបិសត្វហ្នឹងគឺមុនគេបងអស់ហ្នឹងប្រហែលជា500លានឆ្នាំបាទ500លានឆ្នាំណាបាទអញ្ចឹងខ្ញុំសង្ខេប slide នេះគឺមានន័យថាការវិវត្តពួក Monoplacophora នេះវាជាសត្វបិសត្វបុរាណជាងគេហើយតាមការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេថាវាវិវត្តពីសត្វដែលមានខ្លួនកង់បាទអញ្ចឹងសត្វដែលមានខ្លួនកង់វាអាចជាអាត្រប៉ូតវាអាចជាអាណាលីតហ្នឹងគឺទៅខ្លួនកង់ណាពួក
បាទពួកជ្រឿងពួកចលៀនពួកអីចឹងណាបាទហើយ fossil វាដំបូងហ្នឹងគឺប្រហែលជា500លានឆ្នាំមុនបាទការសិក្សាអំពីចម្រុះនៅក្នុងបាតសមុទ្រជ្រៅណាអញ្ចឹងមានន័យថាការសិក្សាទៅលើ Monoplacophora បាទវាធ្វើឲ្យគេយល់ដឹងនៅការរស់នៅក្នុងទឹកដែលមានជម្រៅទឹកខ្លាំងមានជម្រៅទឹកជ្រៅកាលណាវាមានជម្រៅទឹកជ្រៅវាធ្វើឲ្យសម្ពាធវាខ្លាំងបាទអញ្ចឹងហើយអ្នកសិក្សាអំពីពួកវាអាចដឹងអំពីតើវាមានសរីរាង្គអីខ្លះទប់ទល់ជាមួយសម្ពាធទឹកដ៏ជ្រៅយ៉ាងហ្នឹងបាទជម្រៅវាគឺ1800ទៅ700បាទ7000ណាបាទ1800ទៅ7000ម៉ែត្រមានជម្រៅ7គីឡូហើយជម្រៅ7គីឡូហ្នឹងគឺបាទជម្រៅអត់មានពន្លឺព្រះអាទិត្យអត់មានអីទេហើយជីវិតរស់នៅក្នុងសម្ពាធទឹកខ្ពស់ហើយគ្មានពន្លឺព្រះអាទិត្យអញ្ចឹងហើយអ្នកវិទ្យាសាស្ត្រអាចយកវាមកសិក្សាវាដើម្បីរកចំណុចណាដែលវាអាចរស់បានដល់ជម្រៅប៉ុណ្ណឹងបានបាទអញ្ចឹងគេបង្កើតឧបករណ៍ការពារទៅតាមហ្នឹងណាជួនអ្នកវិទ្យាសាស្ត្រនិយាយចំទៅឧបករណ៍ដែលយើងអាចយកមកផលិតបានគេសិក្សាអំពីធម្មជាតិណាបាទពីធម្មជាតិដូចយន្តហោះអញ្ចឹងគេធ្វើតាមអន្ត្រីធ្វើតាមស្ទាំងធ្វើតាមអីអញ្ចឹងទៅបាទកប៉ាល់មុជទឹកអីធ្វើតាមត្រីបលែនអីចឹងណាបាទអញ្ចឹងហើយសត្វមួយគឺវាមានការសិក្សាដើម្បីមានសារៈប្រយោជន៍វាមួយបាទប្រយោជន៍មួយណាបាទ